ប្តាហ៍នេះកម្មវិធីយើងបានដកស្រង់អត្ថបទសិក្សាស្រាវជ្រាវរបស់អ្នកស្រីប៉ែនសេដ្ឋារិនដែលមានចំណងជើងថារឿងលបែងរបស់ខ្មែរក្រោមចេញពីសិភើសមោហកម្មអសរសាស្ត្រខ្មែរមកអានជូនស្ដាប់សិភើសមោហកម្មអសរសាស្ត្រខ្មែរនេះជាអត្ថបទចម្រុះគឺមានអត្ថបទសិក្សាស្រាវជ្រាវនិងអត្ថបទបែបអនុស្សាវរីយ៍ដែលនិពន្ធដោយមិត្តចាស់និងក្របពូជបញ្ញវន្តខ្មែរដែលលោកសាស្ត្រាចារ្យកេងវណ្ស័កបានផ្ទេរចំណេះដឹងបណ្ដុះផ្សំចាក់ឫសនៅរាយពីពេញទូទាំងសកលលោកមិត្តចាស់នឹងក្របពូជបញ្ញវន្តខ្មែរទាំងនោះមានជាអាចសាស្ត្រាចារ្យបណ្ឌិតឃីងហុកឌីសាស្ត្រាចារ្យថោងផានសាស្ត្រាចារ្យសិនកំសុយសាស្ត្រាចារ្យបណ្ឌិតម៉ော့ភឿនបណ្ឌិតយឹមកេកសែបណ្ឌិតផែលថោងលោកស្រីបណ្ឌិតប៉ែនសិដ្ឋារិនអ្នកស្រីសាស្ត្រាចារ្យសឹមចាន់យ៉ានិងលោកអ៊ុចភិរមដែលបានចូលរួមចាត់គ្នាជាឯកច្ឆន្ទចងក្រងសិភើសមោហកម្មអសរសាស្ត្រខ្មែរនេះសិភើសមោហកម្មអសរសាស្ត្រខ្មែរជាអំណោយអនុស្សាវរីយ៍របស់លោកអ៊ុចភិរមចំពោះនីតិយើងដូច្នេះសូមអញ្ជើញបងប្អូនរួមឈាមចូលរួមស្ដាប់រឿងលបែងរបស់ខ្មែរក្រោមជាមួយកម្មវិធីយើងដោយសំណោះរីករាយរឿងព្រេងគឺជាមេឃធាងមួយនៃប្រពៃណីនិងទំនៀមទម្លាប់ដែលកើតឡើងដោយសារប្រជាពលរដ្ឋបើមានមនុស្សទំនៀមទម្លាប់ប្រពៃណីនឹងកើតមានឡើងហើយរឿងព្រេងក៏នឹងកើតមានឡើងដែរនៅក្នុងសៀវភៅ Theory and History of Folklore អ្នកទម្រង់និយមរុស្ស៊ី Vladimir Prop បានទៅសេពីកំហុសគ្នារវាងរឿងព្រេងfolk tale និងអសរសិល្ប៍រឿងព្រេងគឺជារឿងនិទានដែលប្រជាពលរដ្ឋនិយាយតៗគ្នាតាមមាត់ហើយគេមិនដឹងថាអ្នកណាជាអ្នកនិពន្ធរឿងនោះទេរឿងចេញពីមាត់មនុស្សម្នាក់ទៅម្នាក់ហើយជួនកាលផ្លាស់ប្ដូរទៅតាមគំនិតនៃអ្នកនិទានការនិទានតៗគ្នានេះមានជួនកាលរឿងទាំងនោះត្រូវបានកត់ត្រាទុកដោយអក្សរដែរប៉ុន្តែនៅតែរក្សាលក្ខណៈជារឿងនិទានមិនខ្លាចឈ្មោះទៅជាអសរសិល្ប៍ទេយោងទៅតាម Vladimir Prop អសរសិល្ប៍ខុសពីរឿងព្រេងដោយអសរសិល្ប៍មានអ្នកនិពន្ធបើយើងបែរមកនិយាយពីប្រទេសយើងវិញថ្មីត្បិតតែសម័យមុនអត្ថន័យនៃពាក្យអសរសាស្ត្រនិងអសរសិល្ប៍មិនទាន់ចែកឲ្យដាច់ស្រឡះក្តីក៏អ្នកសិក្សាទាំងឡាយបានរកឃើញថាប្រទេសកម្ពុជាជាប្រទេសមួយដែលសម្បូរដោយអក្សរសាស្ត្រជាទីបំផុតការបែងចែកអក្សរសាស្ត្រនៅស្រុកយើងមានច្រើនយ៉ាងច្រើនសន្តានទៅតាមការសិក្សាស្រាវជ្រាវដោយសារសង្គ្រាមព្រមទាំងការវឹកវរជាបន្តបន្ទាប់នៅក្នុងប្រទេសយើងយើងឃើញថាមកដល់សម័យនេះក៏យើងនៅតែមិនទាន់មានលទ្ធភាពនឹងសិក្សាវែកញែកបន្តឬក៏ទៅសិក្សាស្រាវជ្រាវដល់ទីកន្លែងពីអក្សរសាស្ត្រនិងទំនៀមទម្លាប់ខ្មែរឲ្យដល់ជំរៅបន្តពីរៀមច្បងអ្នកប្រាជ្ញមុនបានច្រើនប៉ុន្មានទេដោយសារបញ្ហាសន្តិសុខមជ្ឈបាយព្រមទាំងកត្តាលំបាកលំបាក
ដែលអ្នកស្រាវជ្រាវខ្មែរជួបប្រទះជាពិសេសនិក្ខេបបទនេះគឺជាការសិក្សាមួយដែលមានគោលបំណងនិងពិនិត្យរកមើលនៅរឿងព្រេងខ្មែររឿងនិទានតតគ្នាព្រមទាំងវីរកថាមានរឿងរាមកេរ្តិ៍ជាដើមដែលអ្នកប្រាជ្ញខ្មែរចាត់ទុកថាជាភាគសំខាន់មួយនៃអក្សរសាស្ត្រជាតិថាតើរឿងព្រេងឬរឿងនិទានឬវីរកថាទាំងឡាយដែលយើងធ្លាប់ឮចាស់ចាស់និទានឬក៏ធ្លាប់អានតាមសៀវភៅប្រជុំរឿងព្រេងជាដើមមកនៅប្រទេសកម្ពុជាមានភាពខុសគ្នាដោយអន្លើអន្លើណាខ្លះឬក៏វិវត្តបែបណាខ្លះពីរឿងដែលខ្មែរនៅកម្ពុជាក្រោមបានឮចាស់ចាស់និយាយតតគ្នាមកមុននឹងឈានជើងចូលទៅដល់ការសិក្សាស្រាវជ្រាវរឿងព្រេងនិទានឬវីរកថាយើងសូមលើកយកការបែងចែកអក្សរសាស្ត្រខ្មែរជាប្រភេទរបស់អ្នកសិក្សាស្រាវជ្រាវវៀមច្បងមកពិនិត្យជាថ្មីដើម្បីរំលឹកឡើងវិញថាតើរឿងព្រេងដែលយើងនឹងលើកយកមកសិក្សាស្រាវជ្រាវស្ថិតនៅក្នុងប្រភេទអក្សរសាស្ត្រណាហើយការចម្រាញ់យករឿងទាំងនេះមកពិភាក្សាមិនមែនជាការខុសឆ្គងគន្លងក្បួនច្បាប់ខ្មែរយើងទេឬក៏យ៉ាងណាទី1នៅក្នុងសៀវភៅអក្សរសាស្ត្រខ្មែររបស់អ្នកនិពន្ធលីធៀមតេងឆ្នាំ1960បណ្ដាគារសេងងួនហួតភ្នំពេញលោកលីធៀមតេងជាអ្នកនិពន្ធបានចែកអក្សរសាស្ត្រខ្មែរជា6ចម្ពោះគឺ1អក្សរសាស្ត្រលទ្ធិសាសនា2អក្សរសាស្ត្ររឿងព្រេង3អក្សរសាស្ត្ររឿងប្រលោមលោក4អក្សរសាស្ត្រសិលាចារឹក5អក្សរសាស្ត្រខាងបច្ចេកទេសនិង6អក្សរសាស្ត្រខាងចម្រៀងទី2នៅក្នុងសៀវភៅ Aperçus General de la Littérature ខ្មែរដោយលោកឃីងហុកឌីលោកអ៊ូឈៀងបានចែកអក្សរសាស្ត្រខ្មែរជា3យ៉ាងគឺ1សាស្ត្រាទេសសមូហភាពនៃអត្ថបទតកតងនឹងការសម្ដែងធរពលគឺធាតអប់រំដែលមានទំនាក់ទំនងនឹងសាសនាពលគឺព្រះពុទ្ធសាសនា2សាស្ត្រាល្បែងសំណេរទាំងឡាយដែលជាវត្ថុសម្រាប់កំសាន្តចិត្តសប្បាយរីករាយបំពេរអារម្មណ៍ឲ្យរន្ធត់ញាប់ញ័រភ្លើតភ្លើនដោយកម្រងភាសាដ៏ប្រណិតនិង3សាស្ត្រាក្បួនតម្រាសេចក្តីតែងជាបែបបទកំណត់ជោគគោលចរិតឧទាហរណ៍ក្បួនទាយក្បួនឆ្នាំក្បួនច្បាប់ក្បួនសាវតាឡាក់រីឯលោកសាស្ត្រាចារ្យឃីងហុកឌីផ្ទាល់ដែលជាអ្នកនិពន្ធសិភើអពែកស៊ី General de la Littérature ខ្មែរបានចែកអក្សរសាស្ត្រខ្មែរជា4យ៉ាងគឺ1សិលាចារឹក2គម្ពីរ3ល្បែងនិង4អក្សរសាស្ត្រទំនើបជាយោបល់របស់យើងយើងយល់ថាការបែងចែកជាប្រភេទគឺគ្រាន់តែសម្រាប់ឲ្យងាយស្រួលក្នុងការស្រាវជ្រាវហើយបង្ហាញនៅគំនិតរបស់អ្នកស្រាវជ្រាវទាំងឡាយតែប៉ុណ្ណោះមិនអាចថាសុទ្ធសឹងតែត្រឹមត្រូវឥតខ្ចោះទេប៉ុន្តែទង្វើនេះសំខាន់ណាស់សម្រាប់អាចឲ្យគេយល់ពីលក្ខណៈពិសេសនៃអក្សរសាស្ត្រខ្មែរយើងបានហើយយើងជាអ្នកស្រាវជ្រាវក្រោយអាចឈរលើគំនិតនៃអ្នកសិក្សាណាម្នាក់ដែលយើងចូលចិត្តទទួលយកឬក៏បង្កើតគំនិតផ្ទាល់ខ្លួនមួយយល់ទៅតាមទស្សនវិជ្ជាច្បាស់លាស់ម្យ៉ាងយល់ទៅតាមគំនិតនេះ
នៅការសិក្សាត្រាវជ្រាវនេះយើងមានគំនិតស្របទៅនឹងគំនិតរបស់លោកសាស្ត្រាចារ្យឃីងហុកឌីហើយដឹកនាំយកការស្រាវជ្រាវទៅលើលបែងដែលអបក្រសោបទាំងរឿងទាំងវីរកថាទាំងលបើកអង្គរវត្តជាដើមពាក្យថាលបែងនេះប្រហាក់ប្រហែលនឹងពាក្យថាសេតស៊ីវ៉ាជាភាសាជប៉ុនដែលមានតាំងពីរឿងកំណរកកើតដំបូងនៃប្រទេសមួយឯកសារប្រវត្តិសាស្ត្ររឿងជាតកឬរឿងដែលទំនាក់ទំនងនឹងសាសនាជាដើមផងដែរការសិក្សាស្រាវជ្រាវនេះប្រព្រឹត្តជាពិសេសទៅលើការប្រមូលរឿងលបែងរបស់ខ្មែរកម្ពុជាក្រោមដើម្បីសិក្សាពីវប្បធម៌ទំនៀមទម្លាប់និងការវិវត្តនៃរឿងលបែងនានារបស់ខ្មែរដោយសេចក្តីសង្ឃឹមថាការចងក្រងទុកជាឯកសារនេះអាចឲ្យជៀសវាងបាននូវការបាត់បង់និងអាចគាំពៀនៅប្រពៃណីទំនៀមទម្លាប់មួយឲ្យនៅគង់វង្សបាន2តំបន់ដែលទៅស្រាវជ្រាវរយៈពេលភាសាកទីតំបន់កម្ពុជាក្រោមសពថ្ងៃប្រទេសវៀតណាមក្រុងព្រៃនគរហ៊ូជីមិញព្រះត្រពាំងចាវិញខេត្តក្លៀងស្រុកត្រាំងក្រមួនសអូលឹមខរយៈពេលពីថ្ងៃទី7ខែកុម្ភៈឆ្នាំ2001ដល់ថ្ងៃទី28ខែកុម្ភៈឆ្នាំ2001 21ថ្ងៃកភាសាដែលប្រើភាសាខ្មែរ3វិធីសិក្សាស្រាវជ្រាវកទៅសាក់សួរផ្ទាល់ពីជនជាតិខ្មែរដែលនឹងពឹងឲ្យថតខ្សែអាត់ទុកឲ្យដោយលួចលាក់ដោយសារអាញាធរវៀតណាមមិនអនុញ្ញាតពេលវេលាឲ្យសម្រាកនៅជាមួយខព្រះសង្ឃដែលគង់នៅវត្តចន្ទរង្សីក្រុងព្រៃនគរព្រមទាំងលោកតានឹងជួយចុះទៅយកនិងទៅសាក់សួរបន្ថែមជាព័ត៌មានបន្ថែមឲ្យកហេតុផលដែលនាំឲ្យយើងជ្រើសរើសកម្ពុជាក្រោមជាទីតំបន់សម្រាប់ស្រាវជ្រាវកម្ពុជាក្រោមបានទទួលការខូចខាតពីសង្គ្រាមវៀតណាមធ្ងន់ធ្ងរមែនប៉ុន្តែมันបានទទួលការជន់លៀសចេញពីភូមិស្រុកផ្លាស់ប្ដូរទីកន្លែងដោយកម្ពុជានៅសម័យប៉ុលពតទេយល់ទៅតាមការស្រាវជ្រាវរបស់លោកសាស្ត្រាចារ្យ Hayashi Yukio ខែវិច្ឆិកាឆ្នាំ1995ទំព័រ347បានចារថាកម្ពុជាក្រោមមានប្រជាពលរដ្ឋខ្មែរ800ម៉ឺននាក់រស់នៅមានវត្តអារាមចាស់ជាកត្តាមួយដែលធ្វើឲ្យយើងសង្ឃឹមថាអាចស្រាវជ្រាវរកឃើញនៅកំណប់ដ៏វិសេសវិសាលបានយល់ទៅតាមការសិក្សារបស់លោកសាស្ត្រាចារ្យ Hayashi យើងអាចឃើញថាសង្គមខ្មែរក្រោមទោះជាស្ថិតនៅក្នុងបរិស្ថានដ៏លំបាកក្តីព្រះសង្ឃព្រះតេជាព្រមទាំងប្រជាពលរដ្ឋទាំងឡាយបានខិតខំគាំពៀរនៅទំនៀមទម្លាប់និងវប្បធម៌មានអសរសាស្ត្រដោយបង្រៀនដល់កូនចៅទាំងឡាយឲ្យចេះចាំម្យ៉ាងទៀតនៅតំបន់នោះមានកំពង់ផែស្ថានីយ៍ចាស់របស់ខ្មែរគឺផែអូកែវខ្លះថាអុកអែវដែលជាទីប្រជុំជនធំនៅសម័យនគរភ្នំដែលជាជង្រុកនៃវប្បធម៌ដ៏ធំមួយដែរការចុះទៅស្រាវជ្រាវរឿងនិទាននៅតំបន់នោះ
អាចឲ្យយើងអាចធ្វើការប្រៀបធៀបទៅនឹងរឿងនិទានទាំងឡាយដែលបានចងក្រងស្រេចទៅហើយនៅក្នុងប្រជុំរឿងព្រេងទាំង9ភាគដែលបានបោះពុម្ពផ្សាយដោយពុទ្ធសាសនបណ្ឌិតភ្នំពេញថាតើមានការខុសគ្នាឬផ្លាស់ប្ដូរបែបណាហើយតើមានរឿងនិទានណាដែលខ្មែរក្រោមមិនដែលឮទាល់តែសោះទេនិងតើរឿងនិទានណាដែលយើងមិនដែលឮទាល់តែសោះឬទេខការលំបាកនានាព្រមទាំងអ្វីដែលកើតមានឡើងខុសពីការគិតស្មានដោយសារតែការស្រាវជ្រាវលើកនេះប្រព្រឹត្តទៅជាមួយនឹងភាគីអ្នកស្រាវជ្រាវវៀតណាមយើងបានទទួលការកំណត់តឹងរ៉ឹងជាច្រើនដូចជាមិនឲ្យជួបសិល្បករឬអ្នកនិទានរឿងលើសពេលដែលគេកំណត់មានអ្នកចេះភាសាខ្មែរដើរតាមជាប់ហើយយើងតោងតែលបលួចរកឱកាសទៅរកជួបអ្នកដែលចេះចាំរឿងច្រើននៅពេលយប់យ៉ាងទៀតទោះបីបានជួបហើយក្តីក៏ដើមដំបូងឡើយខ្មែរក្រោមទាំងឡាយគិតថាយើងជាអ្នកសិក្សាមកពីស្រុកខ្មែរដែលមានឯកសារច្រើនហើយអ្វីដែលគេនៅឯស្រុកក្រោមដឹងអាចខុសពីក្បួនដើមហើយគេមានការរៀបរៀងនិងនិទានប្រាប់យើងប៉ុន្តែនៅពេលដែលមានព្រះសង្ឃជួយពន្យល់គេបានដឹងពីគោលបំណងរបស់យើងដែលចង់ស្រាវជ្រាវរឿងនិទានដែលគេឮតៗគ្នាពីជីដូនជីតារបស់គេក៏សប្បាយចិត្តនឹងនិទានប្រាប់យើងមានអ្នកខ្លះរំលឹកឃើញកំណត់ត្រាចាស់ៗរបស់ដូនតាឪពុកម្ដាយហើយយកមកឲ្យយើងខ្ញុំបានសម្គាល់ឃើញថានៅពេលដែលគេមានជំនឿនិងទុកចិត្តលើយើងហើយគេសប្បាយចិត្តនឹងជួយយកអាសាយើងអស់ពីសមត្ថភាពរបស់គេព្រមទាំងបារម្ភពីសុវត្ថិភាពរបស់យើងផងងរឿងដែលបានស្ដាប់ហើយប្រមូលចងក្រងទុកនៅខេត្តព្រះត្រពាំងជាវិញរាមកេរ៍របស់លោកតាថាច់តាន់មានលោកគ្រូថាច់សុភីនិងសិល្បករម្នាក់ឈ្មោះនួនជួយពន្យល់ជាភាសាអ្នកភ្នំពេញស្រះស្រីស្រះប្រុសអូបាអមនិទានដោយលោកគ្រូថាច់សេតលីថងថាច់សាញ់ចៅធុងចៅសាញ់និទានដោយព្រះភិក្ខុថាច់សិរីវុត្ថាវីរៈភាពដ៏ថ្លៃថ្លានៃលោកអុកញ៉ាសើមគុយនិពន្ធដោយព្រះភិក្ខុថាច់សិរីវុត្ថា2ខេត្តក្រមួនសភូមិអូលើមព្រះច័ន្ទគោរពនិទានដោយលោកតានឹងពោះកេងកងនិទានដោយលោកតានឹងព្រះគោព្រះកែវនិទានដោយលោកតានឹងរៀបកេរបស់លោកតានឹងស្ដេចចៅមានរបៀបខ្លាយពីរឿងក្នុងរឿង1001យប់របស់អេស៊ីបលោបនឹងទោសលោកអាចារ្យជ័យសួរនិទានដោយលោកតានឹងនាងសក់ក្រអូបដោយព្រះភិក្ខុចៅអែលព្រះថោងនាងនាគលោកតានឹងទិព្វសង្វាលោកតានឹងនាងស្រីស្រអែមលោកតានឹង3ភូមិស្វាតោងទីតូងនាងសក់ក្រអូបដោយលោកយាយអាចារ្យស្វាលោកអាចារ្យនៅវត្តស្វាតោង4ខាត់ឃ្លាំងស្រុកត្រាំងស្រុកបាយឆៅនិទានដោយលោកចៅអូនព្រះច័ន្ទគោរពនិទានដោយលោកចៅអូន
សុភាទុនសាយនិទានដោយលោកចៅអូន5ព្រៃនគរហ៊ូជីមិញវត្តបាថេគេមានជំនឿថាព្រះបច្ចេកពុទ្ធទ្រង់បាននិមន្តមកទេសនាដល់នេះលោកកៅសុភីលីធុងថាច់សាញ់និពន្ធដោយព្រះភិក្ខុថាច់សេរីវត្ថាព្រមទាំងប្រជុំរឿងព្រេងជនជាតិខ្មែរជាភាសាវៀតណាមជាលទ្ធផលនៃការស្រាវជ្រាវយើងបានឃើញថាអ្នកនិទានរឿងនៅកម្ពុជាក្រោមមានវោហារពាក្យពេចន៍សម្ដីមានការលែបខាយបោបាច់សមទៅតាមបែបបទអក្សរសិល្ប៍និទានគួរឲ្យចាប់ចិត្តដោយសារអ្នកទាំងឡាយភាគច្រើនជាសិល្បករផងនៅអត្ថបទស្រាវជ្រាវនេះដោយបញ្ហាទំព័រយើងសូមលើកយកតែរឿងស្រះស្រីស្រះប្រុសរឿងពស់កេងកងនិងរឿងលីធុងលីសាញ់មកសរសេរជូនតែប៉ុណ្ណោះឯរឿងផ្សេងផ្សេងទៀតជាពិសេសរឿងរាមកេរ្តិ៍នៃលោកតាថាច់សាញ់និងលោកតានឹងដែលមានប្រវែងវែងក្បោះក្បាយទាំងពីរយើងសូមទុកមួយអន្លើសិនក្រៅពីនេះយើងបានចាប់អារម្មណ៍ថាយើងបានសាកសួរគេអំពីរឿងនិទានដែលតាក់ទងនឹងប្រាសាទអង្គរវត្តដូចជារឿងព្រះនាងចេកព្រះនាងចោមរឿងប្រាសាទគក់ទ្រូងជាដើមប៉ុន្តែទាំងព្រះសង្ឃទាំងលោកអាចារ្យនិងប្រជាពលរដ្ឋទាំងអស់មិនស្គាល់ហើយព្រះតេជគុណចៅអែលបានចងអល់រូបវិមានឯករាជ្យដែលតាំងនៅលើជញ្ជាំងកុដិលោកដោយមានពុទ្ធឯកាថាអាត្មាមើលរូបអង្គរវត្តរៀងរាល់ថ្ងៃហើយចង់ទៅណាស់មួយជីវិតនេះផ្ទុយទៅវិញរឿងដែលមិនមានក្នុងរឿងប្រជុំរឿងព្រេងដែលបានបោះពុំផ្សាយដោយពុទ្ធសាសនបណ្ឌិតមានរឿងស្រុកបាយឆៅអង្គញាសើនគុយដែលមានអច្ឆរិយភាពដូចជារឿងនិទានដូចជាពេលដែលអង្គញាចរចាជាមួយនឹងអាញាធរវៀតណាមដោយដាក់ជីវិតលោកជាធ្នូនឹងភាសានិងវប្បធម៌ព្រមទាំងអិសរាភិបរបស់ប្រជាពលរដ្ឋខ្មែរដែលនឹងคล้ายទៅជាអនិកជនលោកបានផ្សងថាបើបំណងលោកបានសម្រេចសូមឲ្យមែកឈើដែលលោកកាច់ដោតទៅលើដីដោះលូតមែកលូតធាងនៅចំពោះមុខលោកនៅពេលនោះគេបានឃើញដើមឈើនោះលូតយ៉ាងជាក់ស្ដែងហើយឥឡូវនេះដើមឈើនោះបានលូតលាស់ធំនៅវត្តអង្គខេត្តព្រះត្រពាំងយើងបានទៅដល់វត្តអង្គដែរប៉ុន្តែมันបានឃើញផ្ទាល់ភ្នែកទេដោយសារតែអាញាធរដើរតាមជាប់រហូតដើម្បីជៀសវាងកុំឲ្យមានការរំខានដល់អ្នកស្រុកនៅពេលក្រោយយើងបានឃើញតែចដីអុកញ៉ាសឹងគុយដែលមានតែគ្រឹះប៉ុន្តែជនជាតិខ្មែរក្រោមតែងតែលួចប្រជុំគ្នាធ្វើបុណ្យខួបមរណភាពរបស់លោកជារៀងរាល់ឆ្នាំអើយដីគេពីដូនតាប្រគុណលោកកាយអើយអរប្រគុណអើយដែលខ្ញុំធ្លាប់រស់នៅអើយលមមឈប់ចាញ់កលអើយសត្រូវអើយខ្មែរអើយត្រូវគិតណាអត្តបទរឿងលបែងរបស់ខ្មែរក្រោមនៅពេលនេះចប់តែប៉ុណ្ណេះ
កម្មវិធីយើងសូមបងអោនកាយគោរពលាសូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់និងជួបគ្នានៅឱកាសក្រោយៗទៀតសូមអំពើល្អដឹកនាំបងប្អូននិងមនុស្សជាទីស្រឡាញ់បានប្រកបតែសុខភាពល្អសុភមង្គលសម្បូរដោយសំណោចកាកាយនិងសេចក្តីស្រឡាញ់នៅក្នុងជាតិនេះនិងជួបគ្នានៅឱកាសក្រោយៗទៀត